Nicholas Arcoran ដែលជាចលនាអប់រំបង្កើតឡើងដោយសម្ដេចប៉ាប្រង់ជីស្កូបានទទួលរង្វាន់សិទ្ធិមនុស្សរបស់សាកលវិទ្យាល័យស៊ីវិលនៅប្រទេសអេស្ប៉ាញរង្វាន់ដែលត្រូវបានផ្ដល់នៅរៀងរាល់2ឆ្នាំម្ដងបានបង្ហាញពីការទទួលស្គាល់បុគ្គលឬស្ថាប័នដែលបានកំណត់ខ្លួនឯងក្នុងការការពារសិទ្ធិមនុស្សមិនថាក្នុងវិស័យនយោបាយសង្គមឬវិស័យអប់រំនោះទេលោក Joseph Maria Del Corral ប្រធានមូលនិធិ Scholars of Corinth បាននិយាយថាបញ្ញវន្តការពារកំណត់ដែលថាជីវិតដ៏មានន័យគឺជាសិទ្ធិរបស់មនុស្សដែលមិនអាចគ្រប់គ្រងបានហើយយើងធ្វើការលើបញ្ហាជាច្រើនដើម្បីសម្រេចបាននៅបញ្ហានេះលោកបានបន្តទៀតថាយើងដោះស្រាយបញ្ហាប្រឈមនេះដូចជាការការពារការធ្វើអត្តឃាតនៅក្នុងតំបន់ជាច្រើននៃពិភពលោកហើយបានធ្វើការក្នុងអំឡុងពេលជំងឺរាតត្បាតជាមួយនឹងសុខភាពផ្លូវចិត្តរបស់មនុស្សវ័យជំទង់នៅក្នុងប្រទេសជាង30ក្នុងអំឡុងពេលជំងឺរាតត្បាតក៏ដូចជាការប្រយុទ្ធប្រឆាំងនឹងបញ្ហាដូចជាក្រុមក្មេងទំនើងនៅប៉ាណាម៉ានិងការរលូកអំពៀនលើកុមារនៅប៉ូទុយហ្គាល់មិចស៊ិកនិងអេស្ប៉ាញលោកបាននិយាយថាពួកយើងជាច្រើននិយាយអំពីសិទ្ធិមនុស្សប៉ុន្តែមានមនុស្សតិចណាស់ដែលមានឆន្ទៈជួយធ្វើកម្មវិធី Scotless All Current បានផ្ដួចផ្ដើមជ្រាបចំឡើងនៅប្រទេសអេស្ប៉ាញក្នុងឆ្នាំ2015ហើយចាប់តាំងពីពេលនោះមកមានការសហការយ៉ាងសកម្មជាមួយព្រះវិហារក្នុងតំបន់និងក្រសួងអប់រំយុវជននិងសង្គមដោយអនុវត្តសកម្មភាពផ្សេងៗនៅក្នុងតំបន់ផ្សេងៗគ្នានៃប្រទេស